នៅតាមផ្ទះទៅកន្លែងទទួលគៀវបងប្អូនអរគុណគ្នាលើលើធ្វើម៉េចទៅតាមគោលើមកទៅយើងបងថ្ងៃនេះគឺថ្ងៃទី30ខែ9 2019មានកូនស្រីនៅក្នុងព្រៃសង់សហគមន៍រុក្ខវ័នតែមានជ័យហើយទៅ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 តាក់ឡៃរៀមថ្ងៃមុនណាមួយណាប្រៃនេះរៀងក្រៅចាស់យោយមុនទៅនោះឲ្យខាន់នេះទេហ៎កេតអីអីទេទៅចាស់សរុបគ្នាក្រោយទៅទៅបានរុយគ្នានេះទេរុយមកមុនមុនទៅមកមុនទីខាងមកជួលមុនទៅនោះទៅខាន់បណ្ដើកណានេះរុយទេខាងយ៉ាងបងថ្ងៃនេះគឺជាប្រវត្តិមកធ្វើ
ចង្ហាន Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
យកទៅទៅទៅរីកខាងនោះទៅចូលណាមិននេះបើយកវាប្រមកនេះនេះអឺអាក៏ជួយណាបែរណាបែរណាហើយលោកទៅពីពីមកអាយីយឺតណាហើយលោកជួយស្រីសាស្ត្រាចារ្យមកថតវិវេកសម្រាប់ទាំងអស់ជួយចប់អរគុណបាទហើយការនិមន្តមកថ្ងៃនេះគឺមានសារៈសំខាន់ណាស់ព្រោះព្រោះយើងត្រូវមកស្វែងរកហើយរកទៅហើយហើយនឹងតាមការតាមការរកទៅហើយនឹងតាមរកទៅទៅហើយទៅទៅថាព្រោះទៅណាស់ណាត្រូវទៅណាស់ហើយទៅថាទៅតាមការតាមព្រោះបងឃើញតែនឹងមកយកហើយការស្គាល់សាមគ្គីហើយតាមទីតាំងទីរបស់ខ្ញុំខ្ញុំសូមអរគុណគឺរកគឺរកគឺរកអីណាណាមកបួនបួនចាំបួនបួនហ្នឹងចូលលោកអោនេះមុនមុនតាមបងបងបងគុំឡានណាគុំឡានបងគុំឡានហើយគឺថ្ងៃទីសំផ្សាយផ្ទាល់ជាមួយគុំ9ស្ថានភាពនៅព្រៃសោសកុមារគុំទីស្នាក់ការមានជាមានខាងគាត់ជំរាបyou could rock the song.